តើរុនសួស្តីអ្នកនរគ្នាឥឡូវយើងចូលដល់មេរៀនទី4ហើយតែផ្នែកថ្មីណាទំព័រទី24ហើយសង្ឃឹមថាការសិក្សាជាមួយខ្ញុំអ្នកនរគ្នានឹងយល់ហើយបើសិនជាមិនយល់ទេមានចម្ងល់អីសូមចូលទៅកាន់ Facebook page ដែលមានឈ្មោះថា Apprendre Avec Moi ហើយអ្នកនរគ្នាអាចសួរបានរាល់ចម្ងល់ដែលអ្នកនរគ្នាកំពុងតែឆ្ងល់អញ្ចឹងយើងចូលដល់ទំព័រទី24ណាអ្នកនរគ្នាឃើញហើយទំព័រទី24ហើយគេដាក់ថា Apprendre à parler មានន័យថារៀនដើម្បីនិយាយដូចមុនដែរទេណាសួរនឹងប្រាប់អាយុណាអញ្ចឹងក្នុងទម្រង់មេរៀនថ្មីនេះអ្នកនរគ្នាបានចេះនៅសំណួរមួយទៀតនោះគឺសួរអាយុណា Tu as quel âge អ្នកឯងអាយុប្រហែលហើយបើសិនជាយើងប្រើជាមួយនឹងទម្រង់អ្នកដែលគាត់មានអាយុច្រើនជាងយើងដាក់ថា vous វិញមកណា Vous avez quel âge លោកពូអាយុប្រហែលហើយលោកអ៊ំអាយុប្រហែលហើយណាជាការបកប្រែណាអូខេអញ្ចឹងនៅពេលដែលគេសួរ Tu as quel âge យើងឆ្លើយវិញថា J'ai 13 ans J'ai 20 ans J'ai 18 ans J'ai 7 ans ណាតាមអ្វីដែលយើងអាយុឧទាហរណ៍ខ្ញុំអាយុ20ខ្ញុំអាយុ28ឆ្នាំណាអញ្ចឹងខ្ញុំដាក់ថា J'ai 28 ans មានខ្ញុំអាយុ28ឆ្នាំអូខេអញ្ចឹងយើងក៏លេចមកមើលរូបណារូបអត់មានអីពិបាកទេអ្នកនរឈ្មោះទីនេះ TV នេះតួអង្គតាំងពីដើមមកហើយ TV 13 ans ភ្នំពេញ collégienne ណាអញ្ចឹង TV អាយុ13ឆ្នាំរស់នៅទីក្រុងភ្នំពេញជាសិស្សនៃអនុវិទ្យាល័យសិស្សអនុវិទ្យាល័យណាអញ្ចឹងពីសិតណា13 ans បានលងរតនគិរី collégien មានន័យថាពីសិតអាយុ13ឆ្នាំរស់នៅក្រុងបានលងខេត្តរតនគិរីក៏ជាសិស្សនៃអនុវិទ្យាល័យដែរណាសិស្សរៀននៅអនុវិទ្យាល័យណាទី2គេដាក់ថាសួរនឹងប្រាប់ថ្នាក់ដែលយើងរៀនណាអញ្ចឹងយើងរៀនថ្នាក់ទីប្រមាណណានៅអនុវិទ្យាល័យនេះយើងរៀនថ្នាក់ទីប្រមាណអញ្ចឹងទម្រង់សំណួរថ្មីទៀតហើយអ្នកទាំងអស់គ្នាត្រូវតែរៀនឲ្យបានញឹកញាប់ណាបានមានរៀនទិញវាណារៀនឲ្យវាចំណាំថាទម្រង់របៀបថ្មីហ្នឹងគេទៅសេយ៉ាងម៉េចណាទម្រង់របៀបសួរថ្នាក់ហ្នឹងគេសេយ៉ាងម៉េចអាយុហ្នឹងគេសេយ៉ាងម៉េចអូខេអញ្ចឹងយើងចាប់ផ្ដើមទៅតែម្ដងទៅ Tu es en quelle année Non Tu es en quelle classe ណា Tu es en quelle classe អ្នករៀនថ្នាក់ទីប្រហែលណា Je suis élève en classe de 7e ណាខ្ញុំរៀនជាសិស្សនៅថ្នាក់ទី7ឬក៏ខ្ញុំរៀនថ្នាក់ទី7ខ្លីជាភាសាខ្មែរណាអញ្ចឹងចំណុចទី3នេះគឺនិយាយអំពីមុខរបរណាគេដូចអ្នកនរគ្នាបានឃើញអក្សរខ្មែរគេដាក់ថាសួរនឹងប្រាប់មុខរបរណាអញ្ចឹងបារាំងគេថា Quelle est ta profession ណា Je suis infirmière ណា Je suis infirmière ខ្ញុំជាគិលានុបដ្ឋាយិកាអូខេអញ្ចឹងអ្នកនរគ្នាចេះសិស្សដាក់មក étudiant élève អញ្ចឹងមកតាចាំមកអ្នកនរគ្នាណាអញ្ចឹងតំបន់ហ្នឹងគេឲ្យយើងស្គាល់អំពីទម្រង់សំណួរប្រាប់អាយុទម្រង់សំណួរប្រាប់អំពីថ្នាក់ដែលយើងរៀនទម្រង់សំណួរដែលសួរអំពីមុខរបរណាអញ្ចឹងចុងក្រោយមួយទៀតគេដាក់ថាសួរនឹងប្រាប់ទីកន្លែងកំណើតអូខេអ្នកនេះត្រូវចេះថាសួរនឹងប្រាប់ទីកន្លែងកំណើត Tu es de ភ្នំពេញមានថាអ្នកឯងកើតនៅភ្នំពេញមែនឬក៏អ្នកឯងរស់នៅភ្នំពេញមែនណា Oui je suis né à ភ្នំពេញបាទឬចាស់ខ្ញុំកើតនៅទីក្រុងភ្នំពេញណាណែនេះបើសិនជាអ្នកនេះស្រីអ្នកនេះស្រីអ្នកអស់នេះថែមបើសិនជាប្រុសមិនបាច់ថែមទេណាថែមតាអត់មានថែមអីទេគេលុបចោលណាសម្រាប់យើងមនុស្សប្រុសឬក៏ Non je suis né à ពោធិ៍សាត់មានតែខ្ញុំរស់នៅខេត្តពោធិ៍សាត់អូខេអញ្ចឹងក៏លេខមកមើលកីឡាករនេះគឺកីឡាករល្បីរបស់ស្រុកខ្មែរយើងគឺអេពូថងណាអាយុ37ឆ្នាំកើតនៅកោះកុងមុខរបរគាត់អ្នកប្រដាល់ណាគេដាក់ boxer មួយទៀតគឺ Zara នេះអាយុ62ឆ្នាំហើយគាត់ជាតារាសម្ដែងណា Chateau ណា Chateau actor មានតារាសម្ដែងណាអូខេអញ្ចឹងគេដាក់ខាងក្រោមនេះអ្នកគ្នាឃើញហើយគេដាក់ថា étoile ណា étoile ហ្នឹងគេសួរទៅយើងវិញណា Quel âge as-tu អ្នកអាយុប្រហែល Tu es de ភ្នំពេញអ្នកឯងរស់នៅទីក្រុងភ្នំពេញមែនទេអ្នកឯងកើតនៅភ្នំពេញមែនទេអញ្ចឹង Tu es en quelle classe មានន័យថាអ្នកឯងថ្នាក់ទីម៉ានហើយ Quelle est ta profession ហើយអ្នកឯងមុខរបរគេណាមុខការអ្នកនរគ្នាមុខការគេអូខេអញ្ចឹងទំព័រទី24ត្រូវបានចប់ហើយខ្ញុំគិតថាវាជាអត់មានអីដែលអ្នកនរគ្នាគួរឆ្ងល់ទេប៉ុន្តែអ្វីដែលខ្ញុំឲ្យអ្នកនរគ្នាផ្ដោតសំខាន់គឺសំណួរទាំង4នេះថ្មីសម្រាប់អ្នកនរគ្នាណាអញ្ចឹងរៀនឆ្លើយហើយនេះឆ្លើយមករៀនទៅសេមកណាផ្ញើមកខ្ញុំមកណាមិនមានចម្ងល់អីណាអូខេយើងចូលដល់ទម្រង់មួយទៀតនោះគឺទំព័រទី24ហើយយើងនឹងសិក្សាអំពីទម្រង់អំពីវេយ្យាករណ៍ណាអញ្ចឹងគេដាក់ថាកិរិយាសព្ទ avoir
ណា avoir មានន័យថាជាភាសាខ្មែរថាមានណាកិរិយាសព្ទ avoir បញ្ជាក់កម្មសិទ្ធិណា exemple j'ai un vélo ណាខ្ញុំមានកង់មួយ j'ai 3 frères ខ្ញុំមានបងប្អូន3នាក់បងប្អូនប្រុស3នាក់ណាកិរិយាសព្ទ avoir បញ្ជាក់អាយុផងដែរហ្នឹងគេប្រាប់ថាavoir ហ្នឹងក៏គេប្រើជាមួយនឹងអាយុដែរណាបើយើងចង់ប្រាប់អាយុគេយើងអាយុប្រហែលយើងដាក់ប៉ុណ្ណឹងមកអូខេអូខេអញ្ចឹងយើងដាក់ exemple ណា j'ai 12 ans ណា j'ai 12 ans ណាអ្នកគ្នានៅពេលដែលអ្នកគ្នាអានអាយុអ្នកគ្នាត្រូវយកអាកតុយនេះអាកតុយលេខនីមួយៗណាភ្ជាប់ជាមួយនឹងអង្គហ្នឹងមកណាឧទាហរណ៍ថា do នេះ z អង្គ z បូកជាមួយអង្គមកណាអាកតុយអង្គហ្នឹងឆ្នាំណាអញ្ចឹងគេអានភ្ជាប់បារាំងគេជាច្រើនគេធ្វើ liaison មានតែអានភ្ជាប់ណា j'ai 12 ans ណាខ្ញុំមានអាយុ12ឆ្នាំ elle a 30 ans ឃើញទេនេះអាតេនេះមួយនឹងអង្គកតុយនេះមកបូកមកចេញថា elle a 30 ans អូខេអញ្ចឹងរបៀបបំបែកកិរិយាសព្ទ verb avoir នេះអ្នកគ្នាត្រូវដឹងថា verb avoir គឺជាកិរិយាសព្ទប្រែប្រួលណាអញ្ចឹងវាអត់គោរពតាមលំនាំដើមនៃកិរិយាសព្ទដើមវាទេអញ្ចឹងអ្នកគ្នាត្រូវទិញវាចាំណាអូខេអញ្ចឹង j'ai tu as il a nous avons vous avez ils ou elles ont ណាអ្នកគ្នាទិញខ្លួនឯងហើយសរសេរខ្លួនឯងណារៀនទិញខ្លួនឯងអូខេឥឡូវយើងក៏លេខមកមើលចំនួនណាចំនួននេះចំនួនជាលេខផងជាអក្សរផងអញ្ចឹងគេដាក់ដើម្បីឲ្យយើងស្រួលក្នុងការសិក្សាណាអត់ពិបាកថាអាងនឹងលេខប្រមាណយើងច្រឡំអីទេអញ្ចឹងយើងដាក់យើងអានទាំងអស់គ្នាណាអាលេខ1ណាអញ្ចឹងអ្នកគ្នាខ្ញុំមិនបាច់រាប់លេខ1លេខ2ជាភាសាខ្មែរទេព្រោះគេទៅសេលើនឹងហើយខ្ញុំគ្រាន់តែអានឲ្យអ្នកគ្នាដឹងថារបៀបឬក៏ពាក្យហ្នឹងគេអានថាម៉េចណាអូខេ on y va 1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 30 40 50, 60, 70, 71, 80, 81, 90, 91, 100ណាអញ្ចឹងនេះគឺជារបៀបរាប់លេខហើយសង្ឃឹមថាអ្នកនរគ្នាស្ដាប់ទាន់បើស្ដាប់មិនទាន់ចាក់ស្ដាប់ម្ដងទៀតណាអូខេអញ្ចឹងអត់ពិបាកទេរៀនតែប្រហែលថ្ងៃទៅចេះអានហើយណាហើយស្រាក់យើងរៀនរួចហើយអត់ពិបាកទេណាអូខេអញ្ចឹងចុងក្រោយនៃមេរៀនទី4របស់យើងគេដាក់ថា quel និង quelle ចឹង quel ពីមុខនេះគឺប្រើសម្រាប់នាមភេទប្រុសហើយ quel ខាងក្រោយនេះគឺប្រើសម្រាប់នាមភេទស្រីណាអូខេចឹងគេដាក់ថា quel និង quelle ជាគុណនាមសំណួរប្រើសម្រាប់សួរអាយុឬក៏មុខរបរណាយើងប្រើ quel ជាមួយនាមភេទប្រុសឃើញទេខ្ញុំនិយាយអត់ខុសទេអ្នកនរមើលឲ្យនេះភេទប្រុសនេះ exemple un âge មួយឆ្នាំ quel âge as-tu quel âge as-tu ណាចឹងគេបញ្ជាក់ថានេះâge នេះគឺជាភេទប្រុសអញ្ចឹងនៅពេលដែលយើងចង់ដាក់ quel អ្នកនេះត្រូវប្រើ quel នេះ quel អត់មាន l 2l នេះណាចឹងដាក់ quel ហ្នឹងមិនត្រូវពីព្រោះនាមនេះនាមភេទប្រុសអូខេយើងប្រើ quel ជាមួយភេទស្រីអូខេណា une profession អញ្ចឹងគេដាក់ថា quelle est ta profession មានន័យថាមុខរបរឬក៏មុខងារអ្នកឯងហ្នឹងជាអីគេរាល់ថ្ងៃហ្នឹងអញ្ចឹងយើងជាសិស្សហើយណាអញ្ចឹងបើអ្នកនរគ្នាមានចម្ងល់អីនៅក្នុងទំព័រនេះឬក៏ក្នុងមេរៀនទី4នេះសង្ឃឹមអ្នកនរគ្នាសួរហើយបើមិនមានចម្ងល់ទេយើងរៀនតទៅមុខទៀតណាហើយយើងចូលដល់មេរៀនជ្រៅហើយសូមមេត្តាទន្ទិញកិរិយាសព្ទរៀនបំបែកវគ្គផងណាអូខេអញ្ចឹងពេលវេលាយើងដល់ហើយ Merci à demain